ទៅណាបាយ2តែនពុំមកដែរឡោះមកមួយវាមើលកំដៅកាត់ដាស់ហើជួមក5អ្នកកាន់លុនពេញបាទជួមក5អ្នកកាន់លុនពេញបាទបាទនេះប្រិមិត្តវត្ថុតាងមានដាវចំនួនធំផងប្រិមិត្តបាទបាទសូមគោរពនឹងជំរាបសួរប្រិមិត្តទូទាំងសង្គមជនជាទីគោរពដែលនិយមធ្វើការតាមដានអង្គភាពព័ត៌មានទី2 Facebook កម្លាំងសមត្ថកិច្ចស្នងការដ្ឋាននគរបាលរាជភិញធ្វើសន្និសីទបង្ហាញមុខក្រុមក្មេងទំនើងដែលហាសនាមថាភូមិបូកជាមួយនឹងប្លុកតាន់កាប់ទៅលើក្រុម TM ធុកមុខហើយក៏ត្រូវបានកម្លាំងសមត្ថកិច្ចធ្វើការស្រាវជ្រាវឃាត់បានជាច្រើនអ្នកនិងពាក់ព័ន្ធករណីវាយគ្នានៅក្នុងខណ្ឌដូនពេញនិងមួយករណីទៀតទទួលផលចោរកម្មសរុបទាំងអស់គឺ20អ្នកជាងប្រិមិត្តហើយបន្តិចទៀតនេះលោកសំវិជ្ជការអ្នកនាំពាក្យនៅក្នុងការដ្ឋាននគរបាលរាជភិញនឹងមានប្រសាសន៍ជុំវិញពាក់ព័ន្ធប្របត្តិការដែលធ្វើការឃាត់នៃក្មេងទំនើងក៏ដូចជាពាក់ព័ន្ធនឹងការឃាត់ជនសង្ស័យដែលទទួលផលចោរកម្មនឹងដកហូតបានម៉ូតូជាច្រើនគ្រឿងនិងពាក់ព័ន្ធនឹងករណីវាយនៅក្នុងខណ្ឌបូនពេញតែម្ដងអរគុណប្រិមិត្តឥឡូវតាមដានទិដ្ឋភាពទាំងស្រុងអរវាឈ្មោះអីឈ្មោះជាបងជាធីមណៃឈ្មោះអីគេដែរ TM ស៊ីនមក TM ស៊ីនមកបាទហើយថៃបានកាប់គ្នាខ្ញុំជិះម៉ូតូទៅតាមគេដែរបងតាមគេបាទតាមកាប់ដែរមកតាមមកខ្ញុំបានកាប់ឯពូម៉ាក់ឯម្នាក់កាប់អូពូម៉ាក់ឯកាប់បាទមានអីសុំទោសការពុកម្ដាយសុំទោសកូនខុសហើយលើកក្រោយកូនជប់ធ្វើយ៉ាងទៀតដែរហើយមានអីដែរជំរុញឲ្យបងអូនទៅកាប់គ្នាណាពូម៉ាក់ខ្ញុំប្រមូលហើយបងឲ្យពូមកលេងបាល់អូចឹងឲ្យពូម៉ាក់ប្រមូលទៅយើបាទមិនបងថាជីដែរលេងទេតែពេលពួកវាឃើញទៅពួកវាចុះកាប់យើងដែរមានកំនុំគុំគួនគ្នាពីមុនមកហើយមានមកមានពួកវាធាក់គ្នាខ្ញុំអូធាក់បាទធាក់ទៅក៏អូនជាកងគ្នាទៅកាប់វិញទៅបាទបងអូនឯងទៅកាប់ទៅលើធីមអីដែរធីម Audi បងធីម Audi បាទអរគុណអូនឈ្មោះអីប៉ាវបងប៉ាវអាយុមកឆ្នាំ15បង15បាទហើយអូនចុះពាក់ព័ន្ធករណីអីដែរកណ្ណៃអឺជីហៃហោមគេបងជីហៃហោមគេបាទអណៃធីមអីគេដែរធុកមុខបងហាធុកមុខធុកមុខបាទអូធុកមុខធីមអណៃឈ្មោះលយលយសួរធុកមុខហើយមានអីសុំទោសការពងដាយហ៎ប៉ាម៉ាក់កូនសុំទោសថ្ងៃក្រោយកូនស្ដាប់តាមប៉ាម៉ាក់អីមានអីផ្ដាំផ្ញើទៅកាន់យុវវ័យដូចប្អូនហ្នឹងកុំឲ្យយកគំរូតាមប្អូនមានក្រុមមានប៉ាពួកកុំយកគំរូតាមពួកខ្ញុំបងប្អូនអរគុណបាទអរគុណច្រើនថ្ងៃនេះគឺនៅស្នងការដ្ឋាននគរបាលរាជភូមិពេញដែលមានការអនុញ្ញាតពីឯកឧត្តមសេនីយ៍ឯកជុននរិនអគ្គស្នងការរងនិងជាស្នងការនគរបាលរាជភូមិពេញដែលឲ្យខ្ញុំបាទវរៈសេនីយ៍ឯកសំវិជ្ជការណែនាំពាក្យនៃស្នងការដ្ឋាននគរបាលរាជភូមិពេញបន្តធ្វើសនសិទ្ធសាព័ត៌មានបង្ហាញមុខជនសង្ស័យជាក្មេងដំណើងជនសង្ស័យក្នុងអំពើទទួលផលចោរកម្មនិងករណីហិង្សាដោយចេតនាអញ្ចឹងកិច្ចការងារទាំងនេះគឺមានការចូលរួមពីលោកវរៈសេនីយ៍ឯកហុងពិសិដ្ឋអធិការនគរបាលខណ្ឌកំពូលដែលបានដឹកនាំមន្ត្រីជំនាញពាក់ព័ន្ធអញ្ជើញមកចូលរួមក្នុងការបង្ហាញមុខជនសង្ស័យហើយទី2គឺលោកអធិការរងទទួលការងារព្រមតនខណ្ឌសែនសុខដែលតំណាងលោកវរៈសេនីយ៍ឯកហ៊ូមីងវ៉ាងបានដឹកនាំកម្លាំងក្នុងកិច្ចប្រតិបត្តិការក្នុងការបង្ក្រាបអំពើទទួលផលចោរកម្មដែលមានឃាត់ជនសង្ស័យចំនួន1នាក់ហើយនឹងលោក
ម៉ៃចន្ទុនវរៈសនីត្រីម៉ៃចន្ទុនអធិការរងទទួលការងារព្រំតន់នៃអធិការឋាននគរបាលខណ្ឌដូនពេញដែលជាតំណាងលោកវរៈសនីឯកទៀងចន្ទសាអធិការនគរបាលខណ្ឌដូនពេញដែលបានធ្វើការស្រាវជ្រាវបង្ក្រាបក្រុមក្មេងទំនើងដែលជាមនុស្សប្រុសខ្លែងជាស្រីគេថាភេទទី3អញ្ចឹងកិច្ចការងារនេះខ្ញុំសូមបែងចែកជា3នៃកិច្ចប្រតិបត្តិការរបស់កងកម្លាំងនៃខណ្ឌទាំង3ដែលយើងបានធ្វើការស្រាវជ្រាវជាពិសេសក្រោមការអនុវត្តបទបញ្ជាដ៏ខ្ពង់ខ្ពស់ពីសំណាក់សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលបានដាក់បទបញ្ជាឲ្យចាត់វិធានការដោះស្រាយបង្ក្រាបបញ្ហាក្មេងទំនើងជាងស្នងការឋាននគរបាលរាជភូមិពេញយើងបានធ្វើសន្និសីទសារព័ត៌មានជាច្រើនដងមកហើយអំពីកិច្ចប្រតិបត្តិការនៃលទ្ធផលបង្ក្រាបយើងបានបង្ហាញជូនជាបន្តបន្ទាប់ក្នុងយុទ្ធនាការបង្ការទុស្កាត់និងបង្ក្រាបក្មេងទំនើងជាងជាក់ស្ដែងនៅថ្ងៃនេះយើងបានបង្ហាញមុខក្មេងទំនើងចំនួន21នាក់ដែលកំពុងនគរបាលខណ្ឌកំពូលក្រោមការដឹកនាំបញ្ជាផ្ទាល់ដោយលោកព្រះសេនាឯកហុងពិសិដ្ឋអធិការនគរបាលខណ្ឌកំពូលដែលសហការីរបស់លោកបាននៅខាងក្រោយសិតជាប្រតិបត្តិការក្នុងកិច្ចការងារបង្ក្រាបក្មេងទំនើងចំនួន21នាក់ដែលប្រព្រឹត្តបទល្មើស3ករណីផ្សេងគ្នាអញ្ចឹងករណីទី1គឺក្រុមមានគ្នា8នាក់ដែលត្រូវបានបង្ក្រាបក្រុមពួកនេះគឺមានគ្នាទាំងអស់22នាក់ដែលធ្វើសកម្មភាពគេហៅថាក្រុមប្លុកតាន់និងក្រុមធីមភូមិបានធ្វើសកម្មភាពកាប់ទៅលើក្រុមជនរងគ្រោះឈ្មោះ TM អញ្ចឹងក្រុមនេះគឺគាត់មានបំណងកាប់យកផ្លាកលេខម៉ូតូក្រុម TM ដើម្បីយកទៅឲ្យបង្ហាញឲ្យក្រុម TM ហ្នឹងសុំគាត់សុំទោសគាត់ឬមួយឲ្យក្រុម TM ហ្នឹងទៅចូលក្នុងក្រុមរបស់គាត់អញ្ចឹងក៏កាប់យកផ្លាកលេខម៉ូតូយកទៅដើម្បីជាធ្នូឲ្យក្រុម TM នឹងធ្វើជាកូនចៅគាត់ព្រោះឲ្យក្រុមគាត់ពីរនេះសហការគ្នាក្រុមប្លុកតាន់និងក្រុមធីមភូមិណាអញ្ចឹងគឺកាប់ផ្លាកលេខម៉ូតូបង្កឲ្យបណ្ដាលឲ្យខូចខាតហើយករណីនេះគឺករណីលួចមានស្ថានភាពទុះដែលយើងធ្វើការចាត់បង្ការណាអញ្ចឹងយើងបានធ្វើការបង្ក្រាបឲ្យគ្នាគាត់ចំនួន22នាក់អញ្ចឹងយើងបង្ក្រាបបាន8នាក់ហើយយើងនឹងបន្តស្រាវជ្រាវមានវិធានការបង្ក្រាបបន្ថែមទៀតដែលលោកបរិយសនីឯកហុងពិសិដ្ឋបានបញ្ជាក់មិញថាលោកនឹងដាក់សំណាញ់ទៀតពង្រាយដើម្បីបង្ក្រាបអស់ឬគល់សម្រាប់ក្រុមក្មេងទំនើងដែលធ្វើសកម្មភាពបង្កអុកឡុកអសន្តិសុខនៅក្នុងមូលដ្ឋានដោយឡែកក្រុមទី2គឺយើងបង្ក្រាបបានចំនួន7នាក់ក្នុងចំណោមបពួកចំនួន12នាក់ណាអញ្ចឹងក្រុមនេះគឺក្រុម TM ដែរអញ្ចឹងក្រុម TMមុននោះក្រុមទីអ៊ំទៅគេវាយទៅគេកាប់ឥឡូវអាក្រុមទីអ៊ំនេះទៅកាប់គេវិញទៀតអញ្ចឹងយើងធ្វើការស្រាវជ្រាវទទួលពាក្យបណ្ដឹងពីជនរងគ្រោះយើងធ្វើការស្រាវជ្រាវបង្ក្រាបបានចំនួន7នាក់អញ្ចឹងសល់ប៉ាពួកសេសមួយចំនួនទៀតយើងនឹងបន្តធ្វើការស្រាវជ្រាវបង្ក្រាបបន្តមួយទៀតគឺក្រុមទីអ៊ំទៀតណាគឺទីអ៊ំនេះគាត់បង្កអុកឡុកបង្កសកម្មភាពរបស់គាត់គឺនៅទឹកដីខណ្ឌកម្ពុជានេះគឺគាត់ដូចជាបងធំគេអញ្ចឹងក៏គាត់ទៅធ្វើសកម្មភាពកាប់ទៅលើម៉ូតូជនរងគ្រោះហើយបំរុងយកផ្លាកលេខបិណ្ឌកាប់យកបានអញ្ចឹងក្រោយពីធ្វើសកម្មភាពកម្លាំងអធិការនគរបាលខណ្ឌកំពូល
ធ្វើការស្រាវជ្រាវឈានទៅដល់បង្ក្រាបបាក់ពួកបានចំនួន6នាក់អញ្ចឹងយើងឃើញថាក្រុមទាំងនេះក្មេងទាំងនេះគឺសិតសឹងតែសិស្សសាលានៅក្នុងអាយុ14 15 16យ៉ាងច្រើនអស់ហើយ17ឆ្នាំអញ្ចឹងយើងសួរនាំពួកគាត់មិនគឺអ្នកខ្លះក៏គាត់ជាអ្នកចូលរួមអ្នកខ្លះគឺជាជនដីដល់អញ្ចឹងយើងនឹងកសាងសំណុំរឿងដើម្បីបញ្ជូនគាត់ទៅកាន់តុលាការអនុវត្តទៅតាមនីតិវិធីច្បាប់គឺយើងមិនលើកលែងទេអ្វីដែលជាការបដិញ្ញារបស់ស្នងការដ្ឋាននគរបាលរាជភ្នំពេញជាពិសេសក្រុមការដឹកនាំបញ្ជាផ្ទាល់របស់ឯកឧត្តមឧត្តមសេនីយ៍ឯកជុនរិនអគ្គស្នងការរងនិងជាស្នងការនគរបាលរាជភ្នំពេញក្រុមការណែនាំដល់ពុកពោះពីឯកឧត្តមនាយឧត្តមសេនីយ៍សុលធិតអគ្គស្នងការនគរបាលជាតិនិងឯកឧត្តមឃុំស្រេងអភិបាលរាជភ្នំពេញដែលឲ្យស្នងការឋាននគរបាលរាជភ្នំពេញយើងខ្ញុំមានវិធានការគ្រប់ផ្នែកគ្រប់ជំនាញចេញប្រតិបត្តិការព្រមគ្នាទាំង14ខណ្ឌនិងសហការជាមួយជំនាញធ្វើការបង្ក្រាបក្រុមខ្មែរដំណឹងនេះសម្រាប់ជាបន្តបន្ទាប់ហើយក្រុមនេះគឺបង្កឲ្យមានរបួសស្នាមដល់ជនរងគ្រោះទៀតអញ្ចឹងគឺពាក់ព័ន្ធបទល្មើសហិង្សាដោយចេតនាមានស្ថានភាពទោសហើយពាក់ព័ន្ធដោយហិង្សាមានចេតនាហើយនឹងពាក់ព័ន្ធនឹងលួចមានស្ថានភាពទោសទី2ពាក់ព័ន្ធនឹងបទល្មើសទទួលផលចោរកម្មកម្លាំងអធិការនគរបាលខណ្ឌសែនសុខដឹកនាំដោយលោកវរៈសនីឯកហ៊ូមិញវ៉ាងអធិការនគរបាលខណ្ឌសែនសុខដែលមានលោកគុយសុភាអធិការរងទទួលការងារព្រមម្តនមានវត្តមាននៅទីនេះដែលដឹកនាំកម្លាំងចុះប្រតិបត្តិការផ្ទាល់គឺយើងបានស្រាវជ្រាវឈានទៅដល់ឃាត់ខ្លួនជនសង្ស័យទទួលផលចោរកម្មមួយនាក់គឺករណីលួចម៉ូតូជើងយើងធ្វើការស្រាវជ្រាវឈានទៅដល់ឆែកឆេរត្រួតពិនិត្យក្នុងលំនៅឋានមួយដកហូតម៉ូតូចំនួន12គ្រឿងនិងដកហូតម៉ូតូជនរងគ្រោះចំនួន1គ្រឿងរហូតទៅអស់13គ្រឿងនិងម៉ូតូមានច្រើនម៉ាកច្រើនប្រភេទហើយមានទាំងពីរផ្លាកលេខដែលសិតសឹងម៉ូតូអត់មានប្រកដីចំនួន4បន្ទះទៀតបាទ14បន្ទះអញ្ចឹងយើងបានធ្វើការស្រាវជ្រាវទី1ជនរងគ្រោះក្រោយពីបានមានករណីលួចម៉ូតូគឺបានប្តឹងមកខាងកម្លាំងព្រហ្មទណ្ឌនៃអធិការដ្ឋានខណ្ឌសែនសុខហើយយើងបានសហការជាមួយជនរងគ្រោះគឺបាត់នៅខាងសកាត់កោកលៀងយើងបានសហការហើយក៏បានស្រាវជ្រាវទៅឃើញម៉ូតូនេះត្រូវបានជនសង្ស័យជិះនៅក្នុងទឹកដីសង្កាត់ទួលសង្កែ2ខណ្ឌវិស័យកែវអញ្ចឹងយើងធ្វើការខាត់ខ្លួនគាត់មួយដងយើងសួរនាំគាត់ថាគាត់ខ្ចីម៉ូតូគេសួរនាំទៅបានគាត់ថាគាត់ទិញពីគេមួយកន្លែងនៅក្នុងទឹកដីទួលសង្កែ1អញ្ចឹងយើងធ្វើការស្រាវជ្រាវជាបន្តបន្ទាប់យើងដាក់បណ្ដាញដើម្បីបង្ក្រាបទួលស្កាត់នៅកន្លែងទីតាំងទួលសង្កែ1ដែលកន្លែងផ្ទុកលាក់ទុកម៉ូតូនេះទួលផលចោរកម្មនេះគឺម្ចាស់គាត់អត់ចូលអញ្ចឹងយើងសូមគោលការណ៍ពីព្រះអញ្ញារងកម្លាំងយើងក៏បុកចូលគឺឆែកឈើត្រួតពិនិត្យដកហូតបានម៉ូតូចំនួន12គ្រឿងហើយនឹងស្រាក់លេខ14ប្រទេសបាទនេះជាលទ្ធផលមួយដែលកម្លាំងយើងបានធ្វើការងារក្នុងកិច្ចប្រតិបត្តិការបង្ការទុស្កាត់គ្មានក្នុងគ្មានដំណឹងផងយើងធ្វើកិច្ចការងារបង្ក្រាបអំពើចោរកម្មផងដូចខ្ញុំបានបញ្ជាក់ជូនខាងដើមអញ្ចឹងក្នុងកិច្ចប្រតិបត្តិការបង្ក្រាបគ្មានដំណឹងគ្មានដំណឹងក៏យើងបង្ក្រាបចោរកម្មក៏យើងបង្ក្រាបគ្រឿងញៀនក៏យើងបង្ក្រាបឆក់ក៏បង្ក្រាបលួចក៏បង្ក្រាបក្នុងកិច្ចប្រតិបត្តិការរក្សាសន្តិសុខសណ្ដាប់ធ្នាប់សុវត្ថិភាពរបស់មួយកន្លែងនៅក្នុងទឹកដី
ទួលសកែមួយអញ្ចឹងយើងធ្វើការស្រាវជ្រាវជាបន្តបន្ទាប់យើងដាក់បណ្ដាញដើម្បីបង្ក្រាបទូបស្កាត់នៅកន្លែងទីតាំងទូសកែមួយដែលកន្លែងផ្ទុកលាក់ទុកម៉ូតូនេះទូផលចរកម្មនេះគឺម្ចាស់ក៏អត់ចូលអញ្ចឹងយើងសូមគោលការណ៍ពីព្រះអញ្ញារងកម្លាំងយើងក៏បុកចូលគឺឆែកជាទ្រុបនិតដកហូតបានម៉ូតូចំនួន12គ្រឿងហើយនឹងស្រាក់លេខ14ប្រទេសបាទនេះជាលទ្ធផលមួយដែលកម្លាំងយើងបានធ្វើការងារក្នុងកិច្ចប្រតិបត្តិការបង្ការទុស្កាត់គ្មីក្នុងគ្មីដំណឹងផងយើងធ្វើកិច្ចការងារបង្ក្រាបអំពើចោរកម្មផងដូចខ្ញុំបានបញ្ជាក់ជូនខាងដើមអញ្ចឹងក្នុងកិច្ចប្រតិបត្តិការបង្ក្រាបគ្មីដំណឹងគ្មីដំណឹងក៏យើងបង្ក្រាបចោរកម្មក៏យើងបង្ក្រាបគ្រឿងញៀនក៏យើងបង្ក្រាបឆក់ក៏បង្ក្រាបលួចក៏បង្ក្រាបក្នុងកិច្ចប្រតិបត្តិការរក្សាសន្តិសុខសណ្ដាប់ធ្នាប់សុវត្ថិភាពរបស់កងកម្លាំងនគរបាលរាជធានីភ្នំពេញដែលយើងបានធ្វើការបង្ក្រាបជាបន្តបន្ទាប់ក្នុងរង្វង់ប្រតិបត្តិការដែលយើងក្នុងចេញការងារបង្ការទុស្កាត់បញ្ហាគ្មីដំណឹងនេះហើយដល់ឡែកនៅខណ្ឌដូនពេញខណ្ឌដូនពេញគឺលោកអធិការរងទទួលការងារព្រមតនលោកវរសនីត្រីម៉ៃចន្ទុនដែលជាតំណាងលោកវរសនីឯកទៀងចន្ទសាអធិការនគរបាលខណ្ឌលោកក៏បានធ្វើការបង្ក្រាបនោះក្រុមក្មេងៗអាយុត្រឹម15 16ឆ្នាំទេគឺគាត់ដើរលេងពេលយប់អត់ចូលផ្ទះនឹងផ្ទះគាត់នៅណាគាត់ទៅឆ្លោះគ្នានៅមុខវត្តបន្ទុំធ្វើឲ្យមានការភ្ញាក់ផ្អើលដល់មហាជនយប់ជ្រៅអញ្ចឹងពួកគាត់គឺជាមនុស្សប្រុសពេលគាត់ខ្លែងខ្លួនជាមនុស្សស្រីគេហៅថាភេទទី3អញ្ចឹងពួកគាត់គ្នា5នាក់គាត់វាយគ្នាផ្អើលកន្លែងមុខវត្តបន្ទុំហ្នឹងកំឡាំងយើងចូលល្បាតទ្រុតប៉និតឃើញគាត់ធ្វើការបង្ក្រាបហើយពួកនេះគឺគាត់វាយគ្នាឆ្លោះគ្នាស្រែកធ្វើឲ្យភ្ញាក់ផ្អើលដល់ប្រជាប្រដ្ឋនៅម្ដុំនោះអញ្ចឹងយើងមានប្រធានការជាក់ស្ដែងធ្វើការបង្ក្រាបពួកគាត់ចំនួន5នាក់ហើយយើងនឹងអនុវត្តតាមនីតិវិធីច្បាប់នេះជាកិច្ចការងារដែលជាការខិតខំប្រឹងប្រែងរបស់កងកម្លាំងនគរបាលតាមបណ្ដាខណ្ឌកងកម្លាំងតាមការឡាយជំនាញដែលលោកបានចេញប្រតិបត្តិការជាបន្តបន្ទាប់ដើម្បីធ្វើការបង្ការទុស្កាត់គ្មីដំណើនិងរក្សាសន្តិសុខបង្ការទុស្កាត់នៅបទល្មើសគ្រប់ប្រភេទជាច្រើនទៀតដែលយើងកំពុងតែមានញឹកក្នុងកិច្ចការងារផ្សេងៗហើយយើងនឹងបន្តធ្វើកិច្ចការងារនេះជារៀងរហូតដែលយើងបានបញ្ជាក់ឲ្យថាក្រុមគ្មីដំណើគឺថាងើបមួយវាយមួយងើបពីរវាយពីរគឺយើងមិនអត់អន់បានទេហើយពួកនេះគឺជាកម្មភាពរបស់គាត់មានន័យថាគាត់កំពុងកម្លើងដាក់ជាមួយនឹងសមត្ថកិច្ចក្នុងន័យថាសមត្ថកិច្ចយើងកំពុងមានប្របត្តិការពួកគាត់នៅតែមិនរៀងចាល់នៅតែមិនក្រែងញញើតជាមួយនឹងកងកម្លាំងសមត្ថកិច្ចអញ្ចឹងយើងធ្វើការបង្ក្រាបហើយយកបញ្ជូនគាត់ទៅកាន់តុលាការដើម្បីអនុវត្តតាមផ្លូវច្បាប់នេះសូមបញ្ជាក់ជូនទៅដល់សារព័ត៌មានហើយក្នុងកិច្ចប្រតិបត្តិការបង្ក្រាបគ្មីដំណឹងនេះយើងដកហូតបានយើងបានបង្ហាញហើយគឺដាវសាមរ៉ៃកបិតកែឆ្នៃកបិតផ្កាក់វត្តអីនោះគឺមានចំនួន6ដើមអញ្ចឹងកបិតហ្នឹងបើសិនជាយើងមើលសិនតែកបិតកែឆ្នៃបើសិនជាកាប់អីត្រូវប៉ះពាល់នឹងដាច់ដៃដៃជើងបង្កគ្រោះថ្នាក់ដល់អាយុជីវិតហើយពួកគាត់នៅគ្មីគ្មីគាត់អត់បានយល់អំពីហើយថាពាក់ព័ន្ធនឹងផ្លូវច្បាប់ហើយដល់ពេលគាត់ធ្វើសកម្មភាពវាចូលនៅក្នុងបទល្មើសហើយថាព្រមមិនទាន់ដូច្នេះហើយយើងធ្វើការអនុវត្តកិច្ចការងារជាក់ស្ដែងទៅតាមអ្វីដែលជាប្រព្រឹត្តការប្រព្រឹត្តបទល្មើសរបស់ពួកគាត់បាទសូមបញ្ជាក់ប៉ុណ្ណេះ3ករណីដែលយើងបានបង្ក្រាបនេះជន់សង្ស័យ